បាទជម្រាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះដែរខ្ញុំអឺសូមបង្ហាញទាក់ទងជាមួយនឹង Mac របស់ខ្ញុំ2017ដែលខ្ញុំធ្វើការតម្លើងអឺ OS ចុងក្រោយបងប្អូនចុងក្រោយនេះតាហួរនេះ26.4.1បងប្អូនបើសិនជាបងប្អូនចង់តម្លើងអឺ Mac OS ចុងក្រោយបងប្អូនអាចទាក់ទងមកខ្ញុំបានបើសិនជាបងប្អូនព្យាយាម research ខ្លួនឯងបងប្អូនក៏ research ចោះប៉ុន្តែបងប្អូនអាចតម្លើងទៅមានបញ្ហាទាក់ទងជាមួយនឹងការនៅពេលដែលវារួចរាល់អស់ហើយប៉ុន្តែ log in ទៅវាគាំងឬក៏បងប្អូនតម្លើងហើយគឺវាអត់ support Wi-Fi ឬក៏ volume បងប្អូនក៏អាចទាក់ទងមកខ្ញុំបានដែរព្រោះហ្នឹងនៅពេលដែលបងប្អូនតម្លើងបងប្អូនអត់ដឹងពីរបៀបទេដល់ព្យាយាម research ឲ្យច្រើនបន្តិចបងបងប្អូនអាចដោះស្រាយបញ្ហានឹងបានតទៅជាមួយនឹង processor វារៀង slow បន្តិចព្រោះដោយសារតែយើងប្រើ Intel ខាងក្រោមវាមិនអាចដើរដូច smooth ដូចពួក M1 បានទេបងប្អូននេះអញ្ចឹងបើសិនជាបងប្អូនចង់ទំនាក់ទំនងមកខ្ញុំនឹងព្យាយាមជួយដោះស្រាយគឺវាអត់មានបញ្ហាអីទេ UX UI វាគឺស្អាតបងប្អូនស្អាតអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគុណ។